បន្លុតពរឈេហ្មណិចអរស្ញីបន្លិចឆឡាដាគីខួរណពុឆាងហៃអរស្ញីបន្លុតពរអរមីឈេហ្វជេណរ៉ាល់ហ្មណិចប៉ាន់ដេបន្លិចវិសិតហពឡាដាកាជីងលេជងហ្មណិចឆឡាដាកឡងណកបន្តាគីស្ប៉ៃជងកឥណ្ឌាណរុគីស្នាមបឡាដាកាជីញាពិនអ៊ីបរជងគីស្ប៉ៃឥណ្ឌាបាត់ឆៃណាក្លាសដាំងបាត់កាជីញាសធោបក្លាជងគីស្ប៉ៃឥណ្ឌាបាត់ឆៃណាKalarong hiki jingmun jing perkhat jing kisipai jong kini ki artli kiri ki baklan bor hapdang ke jingbom ye so tho jingmun jong kini ki artli kaladonru ke jinya pen ibor warla da umdei daka bortier nrei haka bormet bat ka jingle chung army chief general manoj pandey menta kalong ban pen ye sukno ye kini ke jinya le persya jong kisipai india bat china knang bakan suknoបាត់បញ្ញាសុគណហបដែងគីជាសុធបក្លាជុងគីនីណមារគំបងយុតិបបកិរីបក្លាញ់បរគីខមយ៉ាចាន់បាត់យ៉ាដេប៉រឡុកដេការ៉ាស៊ីយ៉ាឆៃណាបាត់ឥណ្ឌាកាជីងលេជុងអ៊ូរូកថាគុំតាបាត់អ៊ុំកွာបកិប្រូជុងគីប៉រឡុកជុងគីគិនដនកាជីងសុធបក្លាគូបលេស៊ីបូន